មកដល់ឆ្នាំនេះប្រពងយៈស្រីហ្នឹង ពងយៈស្រីដល់ធាតុដី។ អញ្ចឹងឆ្នាំចនេះមិនសូវសប្បាយប្រហែលទេ បើសម្រាប់បរិសឆ្នាំច បើសិនជាបកែកមានភាពរឹងម្នាក់ខ្លាំង ចបកែកចាញ់គេងាប់ចោល រៀងរឹងបន្តិច ប្របាក់ក្នុងការគូក្រងប្តីប្រពន្ធនោះ ប្របាក់ដឹកនាំបន្តិច។ ចនេះត្រូវចាយចាយ ត្រូវមិនចាយមិនចាយទេ ហ្នឹងហើយ ត្រូវចាយចាយជ្រុល ហ្នឹងហើយ។ ជួនកាលសល់លុយទិញទួនេះ ចាយបង្ហើយតែមកចូលផ្ទះហើយ។ បើសិនជាត្រូវបានស្រាចូលពោះវិញណា ហ្នឹងហើយ មាត់ទុនចាប់ដឹងសដីបានច្រើនហើយ។ បើសិនជាអត់ស្រាចូលពោះទេ មិនសូវសដីទេ តែបើសដីងូងាង បើបកាយយកតែឈ្នះទេ។ អញ្ចឹងគេសម្គាល់សឡោកឆ្នាំនេះ គឺចែកចេញជា បើមើលឲ្យច្បាស់ខ្លោចមនុស្សហ្មង គឺគេចែកចេញជា4ផ្នែកទៅទៀត តែចនឹងកើតខែអី ហ្នឹងហើយ កើតថ្ងៃអី។ អញ្ចឹងក៏មានអញ្ចឹងទៀត ព្រោះចនឹងរកានេះទៅកំពូលរឹងហើយ ក៏ប៉ុន្តែរឹងក្នុងកម្រិតណា ហើយចូលចិត្តអី។ អញ្ចឹងបានថាយើងត្រូវដឹងខ្នាច់ ត្រូវសឡោកមនុស្សហ្នឹង បានយើងអាចនឹងតម្រូវទៅតាមបត់បែនទៅតាមមនុស្សបាន។ អញ្ចឹងគាត់ថាយើងប្រស្រ័យតាក់ទង មិនថាមិត្តភក្តិ មិនថាដៃគូជំនួយ មិនថាយើងផ្សំសំពងប្តីប្រពន្ធយកគ្នាជាប្តីប្រពន្ធ គឺយើងត្រូវមើលទៅលើនៅមើលឲ្យល្អិតនោះ មើលតាំងពីនាទី តាំងពីម៉ោង តាំងពីថ្ងៃ តាំងពីខែ តាំងពីឆ្នាំកណើតនោះ ហ្នឹងហើយ ហើយនឹងឈ្មោះ ពីព្រោះគ្មានពីណាហៅអ្នកនោះឆ្នាំឆ្លូវ អាឆ្លូវអារោងអាម្សាញ់នេះគេហៅឈ្មោះ។ អញ្ចឹងឈ្មោះនេះគឺសម្គាល់តាងឲ្យមនុស្សនឹងក្នុងមួយជីវិតហ្នឹង។ ឈ្មោះវាមានអាឈ្មោះក្នុងជីជាតិ វាមានអាឈ្មោះហៅក្រៅ ឈ្មោះណាហៅញឹកជាងគេ អាឈ្មោះនឹងសំខាន់ជាងគេ។ ហើយតាក់ទងនឹងឈ្មោះ គឺគេមើលខ្យល់ឈ្មោះនឹងទៅទៀត តែខ្យល់នឹងវាបើកមាត់ វាទល់កអូម វាបិទមាត់ វាបិទកម្រិតណា ហើយវាហាមាត់អស់នោះ វាហាកម្រិតណា វាហាម៉ោ វាហាខ្លាំង អាហ្នឹងគេមើលទៅតាមការគេតែការហៅឈ្មោះ ខ្យល់នៃការហៅនឹងទៅទៀត។ អញ្ចឹងឈ្មោះមិនគេចេះតែដាក់ទេ ឈ្មោះខ្លាំងមិនបរោះ តែឈ្មោះសម្គាល់។ ឈ្មោះនេះបើតាមក្បួនខ្មែរ គេឲ្យចែកចេញជា6បែប គេថាឈ្មោះជាស្ដេច ជាមន្ត្រី ជាស្ថី ជាអ្នកមានអក្រ ជាខ្ញុំគេ។ អញ្ចឹងវាមានក្នុងមួយខ្នាច់ហ្នឹង គេចែកចេញជាពីរប្រភេទទៅទៀត។ ស្ដេចហ្នឹងវាមានស្ដេចពីល វាមានស្ដេចដែលពោពេញដោយទស្សនវិជ្ជាធម៌។ អញ្ចឹងទៅឈ្មោះនេះគឺត្រូវដាក់ឲ្យត្រូវទៅតាមឆ្នាំ ហើយនឹងសឡោក។ ពេលខ្លះឈ្មោះហ្នឹងដាក់មិនមែនទៅដាក់សម្គាល់ទៅតាមរូបរាង ទៅតាមនឹកឃើញជាដាក់ទេ។